បាទអញ្ញាតគបិជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសម្លឹកនៅអត្ថបទតស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ព្រោះតែភ្លើងប្រច័ន្ទព្រះសង្ឃមួយអង្គយកកន្ត្រៃចាក់នារីម្នាក់រងរបួសធ្ងន់រួចរត់គេចខ្លួនបាត់ចាំមកចឹងទៅវិញអត់អីបានជាព្រះសង្ឃធ្វើជាព្រះសង្ឃទៅហើយបែរជាមានចិត្តប្រច័ន្ទបាទយកកន្ត្រៃទៅចាក់នារីម្នាក់បារងរបួសធ្ងន់បាទពេលនេះកំពុងតែបាទកិច្ចព្រះកាយហេតុអីបានជាប្រច័ន្ទដោយសារតែស្នេហាឬក៏យ៉ាងណាដែលយើងស្ដាប់ទៅហាក់វាមិនសមទំនងណាដាក់ខ្លួនជាប្រសង់សោះបើចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅភ្នំពេញនារីម្នាក់រងរបួសធ្ងន់ធ្ងរស្លាប់បាត់ស្មារតីបន្ទាប់ពីប្រសង់មួយអង្គយកកន្ត្រៃចាក់ជាច្រើនកន្លែងរួចយកដុំថ្មវាយបន្ថែមព្រោះតែភ្លើងប្រច័ណ្ឌនារីរងគ្រោះកាលពីវេលាម៉ោង 5:30 នាទីព្រឹកនៅថ្ងៃទី17ខែសីហាឆ្នាំ2024នៅក្នុងវត្តឋានសង្កាត់ទលេបាខណ្ឌចំការមូនរាជធានីភ្នំពេញព្រះសង្ឃជាជនដៃដល់មានឈ្មោះភឿនវាសនាអាយុប្រហែល30ឆ្នាំមុខរបរជាព្រះសង្ឃកំពុងរត់គេចខ្លួនមានស្រុកកំណើតនៅស្រុកមេសាងខេត្តពីវែងចំណែកឯនារីរងគ្រោះមានអាយុប្រហែល18ឆ្នាំមុខរបរជាសិស្សថ្នាក់ទី12នៃវិទ្យាល័យបញ្ញាសាស្ត្រស្នាក់នៅជាមួយជីដូនក្នុងបរិវេណវត្តឋានមានស្រុកកំណើតនៅខេត្តជំរាបបាទតាមប្រភពពីប្រជាពលរដ្ឋបានបង្ហាញប្តឹងថាព្រះសង្ឃនិងនារីខាងលើមានទំនាក់ទំនងគ្នារយៈពេលប្រហែល2ឆ្នាំមកហើយសង្ស័យព្រះសង្ឃអង្គខាងលើលួចមានស្នេហាជាមួយនារីរងគ្រោះហើយមានកើតហេតុនារីរងគ្រោះបានជិះម៉ូតូ Mazda Day ពណ៌ក្រហមពាក់ស្លាកលេខសៀមរាប 1AC867 គត់ចេញទៅរៀនចេញពីផ្ទះស្នាក់នៅប្រហែលប៉ាន100ម៉ែត្រមកដល់កែងព្រះវិហារក៏មានព្រះសង្ឃខាងលើក៏បានចេញមកស្ទាក់យកកន្ត្រៃចាក់ទៅលើនារីរងគ្រោះជាច្រើនកន្លែងរួចយកដុំថ្មវាយបន្ថែមបណ្ដាលឲ្យរងរបួសធ្ងន់ត្រូវបានប្រជាពលរដ្ឋឃើញហើយរថយន្តសង្គ្រោះដឹកនារីរងគ្រោះទៅជួយសង្គ្រោះភ្លាមៗចំណែកឯព្រះសង្ឃជាជនដែកដល់បានរត់គេចខ្លួនពីកន្លែងកើតហេតុបន្ទាប់ពីកម្លាំងសមត្ថកិច្ចសហការជាមួយជំនាញប្រមត្តន់និងកម្លាំងជំនាញកងរាជវុធហាត់ចុះដល់កន្លែងកើតហេតុធ្វើការពិនិត្យស៊ើបអង្កេតស្រាវជ្រាវដើម្បីតាមចាប់ជនដែកដល់មកប្រន្ទាទោសតាមផ្លូវច្បាប់បាទប្រិមិត្តនេះគឺតកទៅនឹងករណីថ្មីបាទប្លែកទៀតហើយដែលដឹកស្មានមិនដល់ថាជាប្រសង់ទៅហើយបែរជាមានចិត្តទោសៈលោភៈឬថាមានតំណាក់ទំនងស្នេហាទៅទៀតជាមួយនឹងនារីភេទណាអគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតហ្វេនហ្វេនលើកឡើងដូចគ្នាក្រោយតារាចម្រៀងរ៉េសូសាណាបដូរទំនំថ្មីបើកាត់មកឆ្នាំ2024នេះរយៈពេល8ឆ្នាំហើយដែលតារាចម្រៀងរូបស្រស់រ៉េសូសាណាបានក្លាយជាតារាចម្រៀងនៅក្នុងផលិតកម្មហងមាសទោះមិនអាចប្រជែងជាមួយរៀមច្បងត្រនំបានក្តីតែតារាចម្រៀងវ័យក្មេងរូបនេះក៏ទទួលបានការពេញចិត្តនិងគាំទ្រយ៉ាងខ្លាំងពីសំណាក់ Fan ជាច្រើនទោះយ៉ាងក្រោយពីក្លាយជាសមាជិកថ្មីនៅក្នុងផលិតកម្មបារមីអ្នកគាំទ្រជាច្រើនសត្វតែលើកឡើងថារីសូសាណាអាចនឹងមានភាពលេចធ្លោខ្លាំងតាមរយៈទេពកោសល្យនិងសមត្ថភាពរបស់នាងគួរដឹងផងដែរថាមុននឹងផលិតកម្មបារមីប្រកាសពីវត្តមានតារាចម្រៀងរ៉េសូសាណាគេបានឃើញតារាចម្រៀងរូបនេះបានផ្ដល់តម្រុយខ្លះខ្លាដល់អ្នកគាំទ្ររបស់ខ្លួនកាលពីមួយសប្ដាហ៍មុនតាមរយៈរូបថតប្រមាណ4ឆ្លឹកនៅក្នុងបន្ទប់ស្ទូឌីយោរ៉េសូសាណាបានបង្ហោះសម្ដែងថាអរិយៈពេល71ឆ្នាំហើយដែលអត់បានចេញបទចម្រៀងថ្មីគាត់ថាអ្នកទាំងអស់គ្នានឹងឆ្ងល់ថាបាត់ទៅណាកើតអីមិនអញ្ចឹងឥឡូវចង់ប្រាប់ថាបន្តិចទៀតគេមានអីសប្រាយហើយណាមានអ្វីថ្មីនិងពិសេសត្រៀមបង្ហាញឆាប់ៗនេះ
កុំភ្លេចចាំតាមដានណាថ្ងៃទី15ខែ8ឆ្នាំ2024ការលើកឡើងរបស់រ៉េតសូសាណាក៏មានអ្នកគាំទ្រម្នាក់ចាប់រំថានាងមិនដូរទ្រនំឡើយព្រោះដឹងស្រាប់ហើយថាផលិតកម្មហងមាសគឺជាផលិតកម្មខ្នាតយក្សមួយនៅក្នុងប្រទេសដែលមានឈ្មោះល្បីល្បាញយូរមកហើយដូចបានសន្យានៅថ្ងៃទី15ផលិតកម្មបារមីបានបង្ហាញវត្តមានតារាថ្មីរបស់ខ្លួនគឺកញ្ញារ៉េសូសាណាដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលព្រោះមនុស្សស្មានថាតារាស្រីរូបនេះបញ្ឈប់កិច្ចសន្យាជាមួយនឹងផលិតកម្មចាស់តាំងពីពេលណានោះទេប៉ុន្តែយ៉ាងណាអ្នកគាំទ្រជាច្រើនសត្វតែបង្ហាញក្តីរីករាយចំពោះការដូរថ្មីរបស់នាងដែលម្នាក់ៗលើកឡើងស្រដៀងគ្នាថាតាមរយៈសមត្ថភាពនិងទេពកោសល្យរបស់តារាវ័យក្មេងរូបនេះរ៉េតសូសាណាអាចនឹងក្លាយជាក្រពេចមួយនៅក្នុងផលិតកម្មបារមីហ្វិនខ្លះទៀតចង់ឃើញរ៉េតសូសាណាមានស្នាដៃជាមួយនឹងតារារ៉េប៉ាន់ដាព្រោះពួកគេជាយុវវ័យដូចគ្នាមិនត្រឹមតែជាតារាចម្រៀងយុវវ័យប៉ុណ្ណោះទេរ៉េតសូសាណាថែមទាំងក្តោបបាននៅ spot ពាណិជ្ជកម្មធំៗដោយទទួលបានតម្លៃខ្ពស់មិនចាញ់តារារៀមច្បងនោះឡើយប្រិមិត្តនេះគឺតាក់ទើនឹងការចាប់អារម្មណ៍ទៅលើតារាចម្រៀងស្រីកញ្ញារ៉េតសូសាណាដោយស្ងាត់ស្ងាត់បាទអត់សូវឃើញចេញនៅបទចម្រៀងថ្មីបាទស្រាប់តែលេខវត្តមាននៅក្នុងផលិតកម្មបារមីបាទសង្ឃឹមថានឹងមានអ្វីប្លែកថ្មីថ្មីជូនដល់អ្នកគាំទ្រអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរ